សូមគោរពនឹងជំរាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីលោកយាយម្នាក់និយាយថាខ្លួនបានពិសាបេបស៊ីអស់រយៈពេល65ឆ្នាំហើយទោះគាត់ស្លាប់ក៏មិនពិសាទឹកជាដាច់ខាតចាប្រភពបរទេសកាលពីថ្មីថ្មីនេះមានលោកយាយម្នាក់បានអះអាងថាគាត់ពិសាបេបស៊ីអស់រយៈពេល65ឆ្នាំហើយបើទោះបីជាគាត់ស្លាប់ក៏មិនពិសាទឹកជាដាច់ខាតលោកយាយរូបនោះមានឈ្មោះថាជេខីផេកវ័យ77ឆ្នាំបានពិសាបេបស៊ីមួយថ្ងៃ4កំប៉ុងចាប់តាំងពីគាត់មានអាយុ13ឆ្នាំនៅក្នុងឆ្នាំ1954មកម្លេះលោកយាយបាននិយាយថាខ្ញុំមិនបានចាត់ទុកថាវិញ្ញាណនោះទេខ្ញុំគ្រាន់តែចូលចិត្តផឹកវាហើយខ្ញុំមិនចូលចិត្តផឹកអ្វីផ្សេងនោះទេអ្នកខ្លះគិតថាវាគឺជារឿងដ៏ចម្លែកនឹងបានណែនាំខ្ញុំពុំគួរផឹកវានោះទេប៉ុន្តែខ្ញុំមិនខ្វល់នោះឡើយហើយខ្ញុំមិនផឹកទឹកតែឬកាហ្វេជាដាច់ខាតបើទោះបីជាខ្ញុំស្លាប់ក៏ដោយលោកយាយបានបន្តទៀតថាពីមុនរូបរាងខ្ញុំស្លីមហើយឥឡូវនេះមកពីខ្ញុំមិនសូវបានធ្វើចលនាទៅខ្ញុំថតបែបនេះកាលពីខ្ញុំអាយុ60ឆ្នាំខ្ញុំតែងតែរាំរបាំដូច្នេះរូបរាងរបស់ខ្ញុំគឺនៅស្លីមប៉ុន្តែឥឡូវនេះខ្ញុំមិនអាចចេញទៅក្រៅរាំបានទៀតទេគួររំលឹកផងដែរថាលោកយាយមិនចូលចិត្តពិសាបេបស៊ីដបទេគាត់ចូលចិត្តពិសាបេបស៊ីកំប៉ុងហើយគាត់បានពិសាវាអស់រយៈពេល65ឆ្នាំមកហើយសុខភាពរបស់គាត់នៅតែរឹងមាំល្អចានេះគឺជារឿងដ៏ចម្លែកមួយផងដែរដែលលោកយាយម្នាក់គាត់បានពិសាបេបស៊ីអស់រយៈពេល65ឆ្នាំមកហើយចាដែលគាត់បានអះអាងថាគាត់មិនពិសាទឹកឬមួយក៏ភេសជ្ជៈណាផ្សេងពីបេបស៊ីនោះដែរចាហើយគាត់បានបញ្ជាក់ថានេះគាត់មិនមែនចាត់ទុកថាជាការញៀននោះទេប៉ុន្តែគាត់ចូលចិត្តផឹកវាចាគឺគាត់មិនពិសាអ្វីផ្សេងក្រៅពីភេសជ្ជៈនេះឡើយចាហើយមួយវិញទៀតទោះបីជាគាត់ពិសាបេបស៊ីនេះជារៀងរាល់ថ្ងៃក៏ដោយប៉ុន្តែសុខភាពគាត់គឺនៅតែរឹងមាំល្អចាគឺមិនមានបញ្ហាអ្វីនោះទេចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាសូមបងប្អូនទាំងអស់គ្នាចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា